បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនៅក្នុងคลิปមួយនេះគឺខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀបដាក់ offline ដើម្បីកុំឲ្យគេមើលឃើញថាយើង online account Facebook យើងកំពុងតែបើកក៏ដោយគឺយើងអាចដាក់មិនឲ្យគេដឹងថាយើងកំពុងតែ online ណាជាងកាលទៅយើងមិនចង់ឲ្យដៃគូរបស់យើងដឹងថាយើង onlineឬកូស្នេហ៍របស់យើងតាំងថាយើងអនឡាញឬក៏សត្រូវរបស់យើងតាមដានយើងមិនឲ្យគេដឹងថាយើងកំពុងតែអនឡាញគឺយើងបិទមិនឲ្យគេឃើញបានអញ្ចឹងយើងបិទតែ Messenger ណាឥឡូវយើងចូលទៅក្នុង Messenger របស់យើងខ្ញុំឧទាហរណ៍ថានេះបើសិនជាក្នុងករណីគេអត់បានបិទទេគឺអ្នកណាអនឡាញគឺយើងមើលឃើញពណ៌ QQ ណាពណ៌បៃតងហ្នឹងណាប៉ុន្តែយើងមានវិធីក្នុងការបិទមិនឲ្យគេដឹងថាយើងកំពុងតែអនឡាញអញ្ចឹងយើងឈរនៅលើ Messenger មកហើយយើងចូលមកកន្លែង setting មកបន្តមកទៀតយើងមើលនៅកន្លែង active status នេះកន្លែង active status នេះយើងចុចលើវាមកហើយនៅខាងលើគេ input នេះគឺថា so when you are active អញ្ចឹងនៅពេលដែលយើង online គឺវាបង្ហាញពណ៌ QQ ឲ្យគេឃើញអញ្ចឹងយើងទាញមកបិទមកហើយយើងចុចពីថា turn off មកបាទអញ្ចឹងទោះជាយើង online ក៏គេអត់ដឹងថាយើង online ទេហើយយើងក៏មិនមើលគេមិនដឹងថាគេអនឡាញដែរអញ្ចឹងណាយើងលេងគេដឹងថាយើងលេងទេបាទសង្ឃឹមថាបងប្អូនអាចធ្វើបានអរគុណច្រើន